លោកក៏និមន្តត្រឡប់ទៅវិញនាងកាលីបានរៀបចំសាកសពនោះឯងហើយក៏បានកាត់នៅសាកសពរបស់កុលធីតានឹងជាកំណាត់3កំណាត់រួចទៅនិមន្តព្រះថេរៈមកទៀតបបិទ្ធលោកម្ចាស់ដល់ចម្រើនសូមលោកម្ចាស់និមន្តទៅពិចារណាសាកសពព្រះថេរៈនិមន្តមកទៀតអូមិញនៅរូបស្រស់ស្អាតទាំងមូលឥឡូវនេះសាកសពរបស់កុលធីតានេះបែរទៅជាកំណាត់ទៅវិញមេជាលតាឡាវិសាមេយាកាកន្តេបនីបដវតោអរហតោសម្មាសម្ពុទ្ធសាបាទជើងមានប្រសាសន៍ដែលកូនចៅធ្វើគង់លើលោកឪពុកពេដោយការវាចាចិត្ត
cha cha con lên nâng cơ con vơ hột tư tôm lâu ở phong mê ta anu pro thọ sân to ruộng rô viên pro mình ao lê trong na quật ca ba con bên đi say con tôm chua lâu ở phong ti rõ hột nước tiền ra ngoài trình bàyជាបន្តទៅទីនេះខ្ញុំប្រកាសណាសូមអភិវឌ្ឍតនកាយក្រាបថ្វាយបង្គំរតនានិមន្តប្រកាសណាគុំចាស់គ្រប់ព្រះអង្គសូមទាននិមន្តបានកោប្រកាសទេវតាអរិហតោសម្មាសម្ពុទ្ធសនមោតាសៈទេវតាអរិហតោសម្មាសម្ពុទ្ធសនមោអរិហតោសម្មាសម្ពុទ្ធសាកុសលធម្មេកុសលធម្មេអព្យាកតាធម្មេសុខាយវេទនេយវេទនេយសាពយោតាធម្មេអតោខមេសុខាយវេទនេយសាពយោតាធម្មេវិបាកាធម្មេសង្កលេទសង្កលេសិកាធម្មេសង្កលេទសង្កលេសិកាធម្មេសង្កលេអាសង្កលេសិកាធម្មេសវិតាចសុរិចារធម្មេនេវទេសនេនិទេវនេទេសនេនមហាតាលេសកាយមនោធម្មេអបញ្ញគាមនោធម្មេនេវេចយគា
សុំកាន់ភ្លើងកាន់ទៀន ยันตะเลยกะวิเมเนติเปรัตเถจักกีเมตาโรเวเนเกหะเนเกหะวัฏธรรมหิกะเตโอเมียจายันตะเตวิเจเลทาลาวิสาเมยกะกันเทปนิกีแต่ทันตาสันเตเกยังโมนิวระเวจนังสาเทวเมสนันโตธรรมสเวนกาลาอายัมเพียตาธรรมสเวนกาอายัมเพียตา
តាtham sang ven ca yam phía ta ta lên chơi con trái hai con võng xong lên vô mình xong chơi con trái sao thôn á nè xong lên võng còn thôn mình Vậy nào vậy? cho là chung thêm á một sao lên lên nhá lên nhá thế mà lắm chạy ăn lột lắm Một thô là hàng mũi mũi toàn thôn lại lên ông ấy đau tiếp chứ không không một thô là hàng gật chạy tay con tay ông Rau chua à? Rốc nữa ta. Lên bên đây. Mùi tiền đây, vài cho em mùi tiền, vài cho em. Hả?
ដល់ទៀតដូចរោเอาคุณเจ้าเอาទៀត ឡូមកចឹងដល់តាប់ពីកិច្ចឈូភ្លើងក៏ចាប់សពប្រពុតជាចាស់ហើយសូមតំណាងទីរូបសាងព្រះបូជាមហាធរណាសូមអនុមោទនាទីវរាំងយាចថសន្តៃយសត្តាបរជខជាតតាទេសេតខំមងអនុកម្មតមងបច្ចញ្ញសធម្មៈហេរិងវិនិយ៉ាងចកាយ៉ាងសតាំងចក្រំធាំងអភិធម្មយចំងកោតយន្តោចតសច្ចចន្ទាំងបបោធិលេយេបរិសាយមច្ឆេដល់អស់ពួកបរិស័ទដែលលៀងកាត់ក្តីកង្វល់ហើយមកប្រជុំគ្នាព្រមប្រាថ្នានេះសូមតម្កល់តាំងចិត្តស្ដាប់ធម៌ទេសនាចាប់ដើមពីនោះឯងគង់សំដែងធម៌ទេសនាធ្វើពុតធិងក្រឹត្យាអង្គវោសា45មិនថយពុំមិនធូប្រយោជន៍យូរអង្វែងឆ្នាំសម្រាប់បញ្ញកម្មដល់សពសត្វទាំងត្រៃភពហេតុនោះឥឡូវនេះយើងខ្ញុំនេះប្រសើរថ្លៃមកពិតព្រះគុណថ្លៃសូមនិមន្តប្រទេសនាអនុគ្រោះពុទ្ធបរិស័ទដែលជាប់ខាត់ដោយមហា
ប្រកាសនេះទីនេះហោសូមអនុមោទនា សម្មាសម្ពុទ្ធញ្ចៈលោកត្រៈធម្មញ្ចៈអរិយសង្ឃញ្ចៈវន្តាមិសិរសាអហង្រីខ្ញុំព្រះករុណាវន្តាមិសូមក្រាបថ្វាយបង្គំសម្មាសម្ពុទ្ធញ្ចៈចំពោះព្រះសម្មាសម្ពុទ្ធផងលោកត្រៈធម្មញ្ចៈចំពោះព្រះនព្វលោកត្រៈធម៌ផងអរិយសង្ឃញ្ចៈចំពោះព្រះអរិយសង្ឃផងសិរសាដោយត្បូងនឹងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទដែលជាក្រុមគ្រួសារនៃសពក៏ដូចជាពុទ្ធបរិស័ទសាធុសប្បុរសចិត្តឆ្ងាយទាំងអស់ដែលបានអញ្ជើញចូលរួមដើម្បីរំលែកនៅសេចក្តីទុក្ខដល់ក្រុមគ្រួសារនៃសពរបស់ឧបាសកមិលសវណ្ណដែលបានអនិច្ចកម្មទៅហើយដំណើរនៃការរៀបចំចាត់ចែងប្រពធ្វើកម្មវិធីបុណ្យអស់រយៈកាលជាច្រើនថ្ងៃរហូតមកដល់ពេលនេះជាពេលវេលាដែលត្រូវរៀបចំកម្មវិធីបូជានៅសពរបស់ឧបាសកមិលសវណ្ណក្នុងនោះផងដែរកម្មវិធីត្រូវរៀបចំចាត់ចែងរតនាធម្មកថាសម្ដែងពធទេសនាមុខភ្លើងដែលជាទំនៀមទម្លាប់ប្រពៃណីរបស់ខ្មែរយើងតាំងពីយូរលង់ណាស់មកហើយដែលជាអ្នកតែងតែយកចិត្តទុកដាក់គោរពប្រតិបត្តិទៅតាមឱវាទរបស់ព្រះពុទ្ធជាម្ចាស់គឺតែងតែរៀបចំធ្វើនៅកម្មវិធីបុណ្យនេះហើយអរតនីធម្មកថាសម្ដែងពធក្នុងពេលបូជាសពសំខាន់ដែលយើងអរតនីធម្មកថាសម្ដែងពធជាកិច្ចធម្មទាននៅក្នុងពេលបូជាសពគឺដើម្បីបានជាធម្មទានមួយចំណែកទៀតបានជាធម្មទានសម្រាប់ឧទ្ទិសជូនចំពោះសពរបស់ឧបាសកមិលសវណ្ណដែលបានអនិច្ចកម្មទៅជាពិសេសទៅទៀតធម្មទានមុខភ្លើងគឺដើម្បីបានជាបទពិចារណាសម្រាប់ក្រុមគ្រួសារនៃសពក៏ដូចជាពុទ្ធសាសនិកជនទូទៅដែលត្រូវសម្ដែងនៅក្នុងពេលបូជាសពសំខាន់ក្នុងពេលបូជាសពដែលត្រូវសម្ដែងពធគឺឲ្យយើងទាំងអស់គ្នាពិចារណានៅក្នុងរូបកម្មដ្ឋានស្ដាប់ធម៌បណ្ដើរពិចារណានៅក្នុងរូបរាងកាយជាបណ្ដើរដើម្បីឲ្យកើតនៅសេចក្តីសង្វេគចំពោះរូបរាងកាយរបស់យើងគ្រប់គ្នាញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសទាំងអស់ព្រះពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងអនិច្ចាវតសង្ខារាឧបាទវយៈធម្មិណោឧបច្ចតវានិរច្ឆន្តិទេសង្ឃោបស្សមោសុខោវតអណោសង្ខារារីសង្ខារទាំងឡាយអនិច្ចាមិនទៀង
គឺឲ្យយើងទាំងអស់គ្នាសង្វេគចំពោះសង្ខារទាំងឡាយវាមិនទៀងដែលមានការកើតឡើងហើយនឹងមានការបែកធ្លាយទៅនៅសង្ខារធម៌ទាំងឡាយនោះវាមិនទៀងទាត់មិនប្រកបបជាសម្រាប់សង្ខារធម៌គ្រប់យ៉ាងទាំងអស់បើជាវិសង្ខារធម៌ទៀងទាត់ប្រកបបជាសម្ដៅយកព្រះនិព្វានឯសង្ខារធម៌គឺជារបស់ដែលមានបច្ច័យប្រជុំតតែងរបស់ដែលមានបច្ច័យប្រជុំតតែងហើយកើតឡើងរបស់នោះនឹងមានការប្រែប្រួលទៅមិនទៀងទាត់មិនប្រកបបជានោះឡើយនៅក្នុងសម័យពុទ្ធកាលមានកដុំពីរអ្នកមានទ្រព្យសម្បត្តិច្រើនពេលវេលាល្ងាចតែងតែឃើញបរិស័ទទាំងឡាយនាំគ្នាជាពួកជាក្រុមធ្វើដំណើរទៅជាហូហែមានគ្រឿងបូជាទាំងឡាយផងហើយកដុំពីរអ្នកដែលនៅស្រុកឆ្ងាយដែលបានស្វែងរកនៅចំនួនជួញប្រែបានឃើញទិដ្ឋភាពនឹងក៏សួរថាអ្នកទាំងអស់គ្នាធ្វើដំណើរទៅណាថាខ្ញុំធ្វើដំណើរទៅស្ដាប់ធម៌ព្រះពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងធម៌នៅឯវត្តចេតពុនគ្រាន់តែឮប៉ុណ្ណឹងកដុំពីរក៏ផ្ដាំផ្ញើបងប្អូនឲ្យមើលទ្រព្យសម្បត្តិហ្នឹងទៅខ្លួនឯងក៏ទៅស្ដាប់ធម៌ជាមួយគេពេលដែលទៅស្ដាប់ធម៌ព្រះពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងអំពីសភាពមិនទៀងជាទុក្ខនិងជាអនត្តាពេលដែលបានស្ដាប់ដូច្នេះហើយក៏កើតនៅសេចក្តីសង្វេគតក់ស្លុតនឹកឃើញថាអាត្មាអញមិនទៀងហើយជាទុក្ខទីបំផុតនិងជាអនត្តាហើយក៏សូមអនុញ្ញាតអំពីប្អូនដើម្បីចូលទៅកាន់នោះហើយក៏ចូលទៅបួសក្នុងសំណាក់ព្រះពុទ្ធសាសនាលោកមានសេចក្តីព្យាយាមប្រឹងប្រែងនៅក្នុងការបដិបត្តិនៅធម៌កិច្ចវត្តទាំងឡាយទាំងពួងលោកតែងតែប្រព្រឹត្តធ្វើជាប្រកដីជាពិសេសនៅក្នុងវេលាយប់ពាក់កណ្ដាលរាត្រីស្ងប់ស្ងាត់ដែលពួកភិក្ខុទាំងឡាយសឹងលក់អស់ប្រធេរៈមហាកាលក៏ចេញទៅខាងក្រៅដើម្បីពិចារណានៅសាកសពនិមន្តចូលទៅកាន់ព្រៃស្មោះសានពេលយប់ឡើងស្ងាត់ទៅចូលទៅកាន់ព្រៃស្មោះសានដើម្បីពិចារណាសាកសពដែលគេយកទៅបូជាយកទៅចោលនៅក្នុងព្រៃស្មោះសានរួចលោកក៏ត្រឡប់មកវិញដោយឡែកនៅព្រៃស្មោះសានមានអ្នកចាំរៀបចំចាត់ចែងទុកដាក់នៅសពមានការបូជាជាដើមឈ្មោះនាងកាលីនៅក្នុងការនោះនាងកាលីព្រឹកព្រលឹមឡើងក្រោកមកតែងតែរៀបចំសាកសពស្រាប់តែឃើញដើមជើងមនុស្សចូលមកតែមិនដឹងជានរណាគេចូលមកពីពេលណាហើយនាងក៏ចេះតែឆ្ងល់ឃើញញឹកញាប់ញយលោបចាំមើលតែអ្នកណាក្នុងវេលាត្រៀតយប់ស្ងាត់ហើយចូលមកកាន់ព្រៃស្មោះសាននេះ
តែចូលមកក្នុងបំណងល្អឬមិនល្អមានបំណងអ្វីក្នុងពេលហ្នឹងញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសទាំងអស់កប់ជួនវេលាពាក់កណ្ដាលអត្រាតប្រធេរៈនិមន្តទៅដោយសពដងហើយនាងកាលីកលេចឃើញអញ្ចឹងក៏ចេញទៅក្រាបថ្វាយបង្គំបបិទ្ធលោកម្ចាស់ដ៏ចម្រើនលោកម្ចាស់និមន្តមកដើម្បីអ្វីដែរក្នុងវេលាអត្រាតនៅក្នុងព្រៃស្មោះសាននេះប្រធេរៈលោកប្រាប់ថាអាត្មាមកដើម្បីពិចារណានៅសាកសពនៅក្នុងព្រៃស្មោះសាននេះក្នុងពេលនោះនាងកាលីក៏ប្រាប់ទៅវិញថាបបិទ្ធលោកម្ចាស់ដ៏ចម្រើននិមន្តមកកាន់ទីនេះមិនស្រួលទេពីព្រោះអីក្នុងព្រៃស្មោះសានមានពួកចោរជាដើមដែលតែងតែលួចប្លន់ទ្រព្យសម្បត្តិរបស់អ្នកស្រុកហើយរត់ចូលមកក្នុងព្រៃស្មោះសាននេះអ្នកស្រុកគេតែងតែដេញចាប់ពួកចោរទាំងនោះរហូតមកដល់ទីនេះគេវាយធ្វើបាបរហូតដល់ស្លាប់ក៏មានដែរបើលោកម្ចាស់និមន្តមកទីនេះសូមលោកម្ចាស់ប្រាប់ខ្ញុំកណាមុនងាយស្រួលដើម្បីឲ្យអ្នកស្រុកគេដឹងថាទីនេះមានបព្វជិតគឺភិក្ខុនិមន្តមកពិចារណាសាកសពដើម្បីកុំឲ្យគេយល់ច្រឡំថាជាចោរលោកក៏ប្រាប់អញ្ចឹងអាត្មាមានប្រកដីនិមន្តមកដើម្បីពិចារណាសាកសពនៅក្នុងព្រៃស្មោះសាននេះបបិទ្ធលោកម្ចាស់ដ៏ចម្រើនបើលោកម្ចាស់និមន្តមកក្នុងព្រៃស្មោះសានដើម្បីពិចារណាសាកសពមិនអីទេលោកម្ចាស់គង់នៅឯវិហារចុះចាំដល់ពេលណាដែលមានសាកសពគេយកមកប្រគល់ឲ្យខ្ញុំព្រះករុណានឹងនិមន្តលោកម្ចាស់ដើម្បីមកពិចារណាក្នុងសាកសពនៅក្នុងពេលនោះឯងកប់ជួនមានកុលធីតាម្នាក់ក្មេងអាយុ16ឆ្នាំក៏បានស្លាប់បាត់បង់ជីវិតដោយរោគឯណានិមួយមានម្ដាយឪពុកសាច់ញាតិជាដើមក៏យកសាកសពកុលធីតាដែលកំពុងតែពេញវ័យនឹងឯងយកមកប្រគល់ឲ្យនាងកាលីដើម្បីចាត់ចែងបូជានៅសាកសពនោះនាងកាលីបានសាកសពមកហើយបញ្ញាប់ទៅក្រាបថ្វាយបង្គំចំពោះព្រះថេរៈបបិទ្ធលោកម្ចាស់ដ៏ចម្រើនឥឡូវសាកសពបានមកហើយសំគួរដល់លោកម្ចាស់ដើម្បីទៅពិចារណាសាកសពខណៈនោះព្រះថេរៈក៏និមន្តទៅដើម្បីពិចារណាសាកសពកើតនៅសេចក្តីសង្វេគសេចក្តីស្លាប់មិនទៀងសេចក្តីស្លាប់ទៀងប៉ុន្តែជីវិតមិនទៀងមើលទៅរូបរាងកាយនាងនៅក្មេងស្រស់បោះល្អក៏ប៉ុន្តែបែរជាស្លាប់ទៅទាំងវ័យក្មេងហើយលោកក៏និមន្តត្រឡប់ទៅវិញនាងកាលីបានរៀបចំសាកសពនោះឯងហើយក៏បានកាត់នៅសាកសពរបស់កុលធីតានឹងជាកំណាត់3កំណាត់រួចទៅនិមន្តព្រះថេរៈមកទៀតបបិទ្ធលោកម្ចាស់ដ៏ចម្រើនសូមលោកម្ចាស់និមន្តទៅពិចារណាសាកសពព្រះថេរៈនិមន្តមកទៀតថាអូមិញនៅរូបស្រស់ស្អាតទាំងមូលឥឡូវនេះសាកសពរបស់កុលធីតានេះបែរទៅជាកំណាត់ទៅវិញកើតនៅសេចក្តីសង្វេគរូបរាងកាយរបស់អាត្មាអញក៏មិនខុសគ្នាដូចជាកុលធីតាអញ្ចឹងដូចគ្នាហើយក៏ត្រឡប់ទៅវិញនាងកាលីចាប់ផ្ដើមយកសាកសពនឹងរៀបចំដាក់អស់ហើយក៏បូជានៅសពរបស់នាងកុលធីតាដែលកំពុងតែពេញវ័យស្រស់ស្អាតហ្នឹងឯងបូជាភ្លើងចាប់ផ្ដើមឆេះ
ពេញក្រមុំខ្មែរយើងហៅថាភ្លើងឆេះពេញក្រមុំឆេះសន្ធោសន្ធៅជាធម្មតាញាតិញោមភ្លើងដែលឆេះខ្លាំងរមែងធ្វើឲ្យសាកសពនឹងឯងរលខ្មៅហើយដល់ពេលបន្ទាប់អំពីរលខ្មៅសាកសពនឹងហើយឆេះខ្លោចពីខាងក្រៅពីលើស្បែកទៅធ្វើឲ្យសាកសពនឹងឯងរបកស្បែកតួយ៉ាងដូចជាក្បាលរបកស្បែកក្បាលមកទាំងមើលទៅរូបរាងកាយរបស់នាងដែលត្រូវភ្លើងកំពុងតែឆាបឆេះលបកស្បែកមកទាំងដូចជាគោដាងប្រធេរៈសម្លឹងមើលនៅសាកសពរបស់កុលធីតាដែលកំពុងតែភ្លើងឆេះសន្ធោសន្ធៅលបកស្បែកមកមួយដុំថាដូចជាគោដាងហើយក៏កើតនៅសេចក្តីសង្វេគហើយក៏ពិចារណាអូសង្ខារពួរទាំងឡាយមិនទីហើយលោកក៏និមន្តត្រឡប់ទៅវិញនាងកាលីបានរៀបចំសាងសពនោះឯងហើយក៏បានកាត់នៅសាងសពរបស់កុលធីតានឹងជាកំណាត់3កំណាត់រួចទៅនិមន្តព្រះធេរៈមកទៀតបបិទ្ធលោកម្ចាស់ដ៏ចម្រើនសូមលោកម្ចាស់និមន្តទៅពិចារណាសាងសពព្រះធេរៈនិមន្តមកទៀតមិននៅរូបស្រស់ស្អាតទាំងមូលឥឡូវនេះសាកសពរបស់សម្លឹងមើលទិដ្ឋភាពនៃព្រះអាគីកំពុងតែឆាបឆេះនៅរូបរាងកាយរបស់ឧបាសកមើលសវណ្ណម្ដងបន្តិចរូបភាពទាំងនេះក៏ជាការបញ្ជាក់ប្រាប់ដល់យើងទាំងអស់គ្នាថាបន្តិចទៀតយើងក៏ត្រូវភ្លើងអាគីឆាបឆេះម្ដងបន្តិចដូចជាឧបាសកមើលសវណ្ណដើម្បីឲ្យកើតនៅសេចក្តីសង្វេគទីបំផុតក៏ហាណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លាំងផ្លាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃនមោតាសង្ឃវៈតោអរហតោសម្មាសម្ពុទ្ធស្សនមោតាសភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សនមោតាសភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សយេយធម្មេអតីតាចណារីធម្មទាននៃយើងខ្ញុំទាំងអស់គ្នាដែលបានបូជាបរិសុទ្ធល្អមានចិត្តជ្រះថ្លាត្រង់ស្មោះសររីករាយត្រេកអរឥតថ្នាំងថ្នាសូមគុណដែលជាផលអានិសង្ឃហូរមកស្រោចស្រង់កុំបីអានាំចេញឲ្យអស់នៅអាសវៈជាគ្រឿងជំពាក់ក្នុងសន្តានយើងខ្ញុំសូមឧទ្ទិកុសលបុណ្យដល់លោកអ្នកមានគុណដែលចែកថាព្រមទាំងចែកបូជាពុទ្ធទេសនាម្ចាស់ទានមានចំនួន60ម៉ឺនរៀលព្រមទាំងពុទ្ធបរិស័ទ299000ខ្ញុំកណាសូមទៅប្រាស់ក្នុងឯកវិការកៈបងតាមម្ចាស់សូមគុណចាស់និមន្តប្រាស្រ័យតាមពុទ្ធញ្ញាតាមការគោប្រកេនគេទាំងអស់ហ្នឹងគេលោកគ្រូសិនតាមវណ្ណាអង្គគ្រូអង្គ អ
ตุอัตตติสัพพตาเวดละหะปุตตะสาสเนโรเกสัพพตาหันตัสสหัสสะเตเยตภิกขะทั้งหลายยาวการในสักไรสองโจจำแรงtrongព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅสักไรសោកព្រមពញាទាំងឡាយគ្រប់គ្នា សាធុសាធុសាធុសូមតាំងចិត្តឧទ្ទិសកុសលទាំងអស់នេះអ៊ីទាំងណោញាតិណាំហៅតសុខេតាហងតញាតយោរីទាំងនេះចូលកើតមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយចូលជាអ្នកបានដល់នៅសេចក្តីសុខចរយ៉ាងកញ្ញកុសលកម្មចតពេងកិរិយាននកាយេនវិចាននសាតតសេសម្បតាំងកតាំងយេសត្តាសញ្ញណោអត្តយេចសត្តាអសញ្ញណោកតាំងបញ្ញបលាងមៃ ตุกอนุโมทนาសូមអត់ទៅទៅណាបានជ័យកូនចៅមានកម្លាំងពលំជួយឲ្យយកទៅពេញទៅខាងក្នុងទៅសូមប្រត់ទៅណាជួយមកទៅជួយចាទៅក្នុងតែ2នាក់បើពេញកម្លាំង2នាក់